សួស្តីមិត្តភក្តិទាំងអស់គ្នាថ្ងៃនេះមិនបាច់និយាយច្រើននិយាយកាត់កាត់ចូលហ្មងអូខ្ញុំចង់និយាយផ្ដាំដល់អាយួនដែលវាយកលុយរូបស្ដេចខ្មែរយកមកជន់ជើងហើយវានិយាយថាស្ដេចនេះចេះរត់ទៀតអញសុំផ្ដាំហែងប្រាប់ហើយហែងមកលើទឹកដីខ្មែរកុំឆ្លើយអញបើឃើញក្បែរណាអញមានកំភ្លើងអញបាញ់ក្បែរក៏វត្តចោលងាប់ដូចខ្មោចឆ្កែសុខគេដើរចូលគុកអញប្រាប់អញឈឺចាប់អញជាកូនខ្មែរហែងជេរត្រឹមអញជាខ្មែរពួកអញជាកូនចៅខ្មែរអញអត់ខឹងទេហើយកុំយកហើយកុំយកបកិត្តិយសរបស់ស្ដេចអញទៅជន់ហើយរស់នៅលើទឹកដីខ្មែររាល់ថ្ងៃបើមិនដោយសារបកូនណាធងមេតាហើយរស់នៅបានមកបានមុខក្បាលពួកយួនឯងរស់នៅលើទឹកដីខ្មែរសពថ្ងៃហ្នឹងឯងអញប្រាប់ហើយកុំរំលឹកកូនបនជំនាន់79យកមកនិយាយហើយជួយប៉ុណ្ណឹងវាមិនបានស្មើនឹងទង្វើដែលធ្វើមកលើខ្មែរដែលលេបតបាក់ទឹកដីកម្ពុជាក្រមជំនាន់ហូជីមិញហើយនឹងជំនាន់មុនហូជីមិញព្រៃអង្គរអីទឹកដីខ្មែរដែលពួកយួនឯងលេបតបាក់កុំមករំលឹកកូនបនប៉ុណ្ណឹងជាមួយខ្មែរវាមិនបានស្មើនឹងទង្វើដែលឆ្កែពួកឆ្កែឯងហ្នឹងធ្វើមកលើខ្មែរហើយរស់លើទឹកដីខ្មែរបើជន់គិតបើឯងចង់ជេរជេរត្រឹមពួកអញជាកូនខ្មែរហើយកុំជេរដល់ស្ដេចខ្មែរអញប្រាប់ហើយសូមមេត្តាពួកលោកសមត្ថកិច្ចស្រុកខ្មែរមេត្តាចេញមុខស្រាវជ្រាវរកឈ្មោះអាហ្នឹងរកមុខវាឲ្យឃើញរកកន្លែងរស់នៅវាឲ្យឃើញសូមមេត្តាផងព្រោះហានេះមិនមែនជារឿងតូចតាទេដល់ថ្នាក់យករូបស្ដេចយកមកជន់ឆ្លីខ្ញុំសួរថាអស់លោកពេលមើលឃើញទៅមានអារម្មណ៍យ៉ាងណាសប្បាយចិត្តឬក៏ឈឺចាប់ហើយបើសិនជាមិនចាត់ការអាមួយនឹងចាញ់ទេខ្ញុំប្រាប់មិនមែនត្រឹមតាមួយនឹងថ្ងៃក្រោយមិនដឹងជុតជាតិវៀតណាមណាខ្លះទេតែវាធ្វើទង្វើចេញមកថោកទាបចឹងចេញមកជន់ឈីដល់កិត្តិយសខ្មែរកិត្តិយសស្ដេចទៀតមិនត្រឹមមកកូនខ្មែរហើយអ្នកចេញមុខអ្នកនាំរឿងមុនគេមានពីណាកែងយួនពួកយួនឯងទៅមីជូលីទៅគេគ្រាន់យករូបអាវតំណត់គេថាគេសង្ស័យថាមានជាតិគីមីហើយអាវតំណត់គេដាក់ថា make in Việt Nam របស់វៀតណាមហើយគ្រាន់គេផុសប៉ុណ្ណឹងដើម្បីឲ្យខ្មែរបានឃើញឯងប្រុងប្រយ័ត្នហើយចាំបាច់សិតតែជេរដល់ជីដូនជីតាខ្មែរសិតតែជីដូនជីតាមចេះបដៅគឺថាណាអ្នកនាំរឿងមុនគេហើយមួយមួយអញប្រាប់មកលើទឹកដីខ្មែរកុំខ្លាំងខ្មែរអត់មានបានទៅរស់នៅលើទឹកដីហែងទេតែពួកហែងឡើងដកដូចផ្សិតចឹងនៅពេញស្រុកខ្មែរមកនៅលើទឹកដីគេឲ្យធ្វើចរិតថោកទាបម៉េះនិយាយចេញមកឲ្យមានសេចក្តីថ្លៃថ្នូរក្នុងខ្លួនផងកុំតាំងឡើងដៀដល់ជីដូនជីតាគេជីដូនជីតាខ្មែរហើយតាំងឡើងនៅមិននៅមិនយករូបស្ដេចទៅជន់បើនៅស្រុកថៃវិញពួកឯងដេកងាប់ក្នុងគុកបាត់ហើយស្មើនេះអញប្រាប់អញ្ចឹងបើបងប្អូនណាជាជនជាតិខ្មែរមានការឈឺចាប់ដូចខ្ញុំសូមមេត្តាជួយ share រូបនឹងដើម្បីឲ្យអស់លោកអ្នកធំហ្នឹងគាត់បានឃើញគាត់ចេញវិធានការចាត់ការយួនហ្នឹងចេញផងព្រោះតែមានតែមួយហ្នឹងខ្ញុំប្រាប់បើសិនអត់ចាត់ការវាចេញណាមិនដឹងមានយួនប៉ុន្មានអ្នកទៀតវាហ៊ានធ្វើច្រកលើសហ្នឹងហ៊ានធ្វើច្រកឆ្លើយលើសហ្នឹងទៀតអានេះណាបើមិនមែនគេចាត់ការវាក៏បធននេះស្រូបវាដែរវាហ៊ានយករូបស្ដេចខ្មែរទៅជន់បើចង់ឃើញវីដេអូចូលមើល page បងប៉ៃប៉ៃឌីឃើញវីដេអូគាត់គាត់គាត់ផុសឃ្លីបតបតជាមួយវាហើយសកម្មភាពវាយកលុយกระดาษ500ថ្មីឧបករណ៍ណាយកទៅជន់ជើងហើយវានិយាយស្ដាច់ចេះរត់ទៀតខ្ញុំឈឺចាប់ហើយសើមកម្លឹកសើពួកឯងអត់ចេះមើលប្រវត្តិសាស្ត្រខ្មែរគង់បានយួនពួកឯងងាប់អស់ហើយងាប់អីអាឆ្កែពួកជនជាតិហែងប្រទេសហែងជំនាន់ហូជីមិញលេបទៅបាក់ទឹកដីកម្ពុជាក្រុមទឹកដីខ្មែរសួរហែងមកម្លឹកកូនបនប៉ុណ្ណឹងងាប់អីអាអាចធ្វើចរករស់នៅលើទឹកដីគេឲ្យគ្រប់ម្ចាស់ទឹកដីគេកុំឆ្លើយប្រយ័ត្នងាប់ដូចខ្មោចឆ្កែអញគ្រាន់ប្រាប់ហែងឯងសូមបងប្អូនទាំងអស់គ្នាជួយ share វីដេអូនេះដើម្បីឲ្យអស់លោកមន្ត្រីឬមួយក៏លោកអ្នកធំណាគាត់ជួយបានមើលឃើញហើយឲ្យគាត់ចេញវិធានការចាត់ការស្រាវជ្រាវវែករកមុខអាហ្នឹងដាក់ទោសឲ្យបានចាមសូមអរគុណច្រើន។